សូមអរគុណលោកអ្នកដែលបានបើកស្ដាប់កັບផ្សាយវិទ្យុបារាំងអន្តរជាតិ អេរីស៊ីអ្នកនាំពាក្យបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតបានលើកឡើងពីក្តីព្រួយបារម្ភរបស់ខ្លួនចំពោះភាពមិនត្រឹមត្រូវនៃការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខបន្ទាប់ពីកោះជបបានទទួលស្គាល់ថាទឹកថ្នាំពណ៌ខ្មៅដែលបញ្ជាទិញពីប្រទេសឥណ្ឌាលោកជ្រះប៉ុន្តែយ៉ាងណាក្តីមន្ត្រីសង្គមស៊ីវិលបានកោតសរសើរពីភាពក្លាហានរបស់កោះជបខណៈដែលមន្ត្រីគណៈប្រជាឆាំងបានអះអាងថាគេមិនអាចឈ្ម
ពីក្រុមអង្គការសង្គមស៊ីវិលក្រុមនឹងជួបប្រជុំគ្នានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះបន្ទាប់ពីមានការរកឃើញថាគម្រោងទឹកថ្នាំពណ៌ខ្មៅដែលគាត់ជួបបោះក្រុមនឹងប្រើប្រាស់សម្រាប់ការបោះឆ្នោតឃុំសង្កាត់ខាងមុខលោកជ្រះ លោកសំគុណធីមីប្រធានអង្គការក្រុមមើលការបោះឆ្នោតនិចវិចនិងជាអ្នកនាំពាក្យបន្ទប់ស្ថានភាពសម្រាប់ការក្រុមមើលការបោះឆ្នោតនេះបានលើកឡើងពីការធ្វើបារម្ភរបស់ខ្លួនចំពោះភាពត្រឹមត្រូវនៃការបោះឆ្នោតខាងមុខបន្ទាប់ពីការពិសោធន៍ដោយគូជបបខ្លួនឯងបានរកឃើញថាទឹកថ្នាំពណ៌ខ្មៅដែលគេបញ្ជាទិញមកពីប្រទេសឥណ្ឌានោះបានលុបជ្រះដោយសារតែការប្រើប្រាស់ថ្នាំអ៊ុតសក់ឬក៏ថ្នាំលាបក្រចកជាដើមគូជបបបានធ្វើពិសោធន៍លើ
ថ្មីនេះរហូតតដល់តែខ្លួនធ្វើតេស្តលើទឹកថ្នាំគំរូថ្មីរួចរាល់សិនដើម្បីពិនិត្យថាតើទឹកថ្នាំពណ៌ខ្មៅថ្មីនេះមានសារធាតុស៊ីលវើនីត្រាតដែលជាសារធាតុលុបបញ្ជ្រះចំនួន 20%ទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាបានលើកឡើងថាគោជបនៅមានយន្តការត្រួតពិនិត្យផ្សេងទៀតដែលធានាថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះជន់ខិលខូចនឹងមិនអាចបោះឆ្នោតបានលើកពី1ដងនោះឡើយ ប៉ុន្តែមន្ត្រីគណៈបកប្រឆាំងលោកស្រីមួសសុខូកំពុងស្វែងរកឲ្យកោះជបបធានាចំពោះមុខប្រជាពលរដ្ឋនិងម្ចាស់ឆ្នោតពីយន្តការនិងនីតិវិធីថ្មីចំពោះការធានាអាងនេះលោកស្រីបានលើកឡើងថាគេមិនអាចឈ្មោះទៅមុខបានទេបើទឹកថ្នាំពណ៌ខ្មៅនេះត្រូវបានរកឃើញថាលុបច្រេះនោះ សូមបញ្ជាក់ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោះជបបានបញ្ជាទិញរួចហើយនៅទឹកថ្នាំលុបមិនច្រះមកពីប្រទេសឥណ្ឌាចំនួន 45,510ដោយចំណាយថវិកាអស់73,300ដុល្លារសហរដ្ឋអាមេរិកទឹកថ្នាំនេះគ្រោះនឹងមកដល់ប្រទេសកម្ពុជានៅកន្លះខែមុនការបោះឆ្នោតឃុំសង្កាត់ខាងមុខលោកហងពុធាបានបញ្ជាក់ថាដោយសារតែពេលវេលាខ្លីគេមិនអាចផ្លាស់ប្តូរទឹកថ្នាំថ្មីបានទាន់ពេលវេលានោះទេគួរជំរុញដែរថានៅក្នុងការបោះឆ្នោតជាតិកាលពីឆ្នាំ2013កន្លងទៅ ក្រុមអង្គការសង្គមស៊ីវិលក៏បានលើកឡើងពីការព្រួយបារម្ភលើបញ្ហាទឹកថ្នាំលុបមិនជ្រះនេះដែរប៉ុន្តែត្រូវបានចាត់ចោល លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃប្រហ័ននេះបានអញ្ជើញបើកវេទិកាសេដ្ឋកិច្ចពិភពលោកស្តីពីអាស៊ានឆ្នាំ2017ដែលប្រារព្ធធ្វើនៅសន្តិការីសុខាក្នុងរាជធានីភ្នំពេញនៅក្នុងសន្ទរកថាបើកវេទិកាលោកនាយករដ្ឋមន្ត្រីបានលើកឡើងអំពីការរីកចម្រើនដ៏ឆាប់រហ័សនៃប្រព័ន្ធបច្ចេកវិទ្យានិងឌីជីថលក៏ដូចជាការប្រឈមនានាដែលលោកគូបញ្ជាក់ថាអាស៊ានត្រូវតែរួមគ្នាពុះពីជំនះបញ្ហាទាំងនោះមានជាអាកាសកា
ដែលមានការប្រកាសប្រជានៃសេដ្ឋកិច្ចពិភពលោកតាមរយៈសំណួររបស់អ្នកសារព័ត៌មានលោកនាយករដ្ឋមន្ត្រីក៏បានឆ្លៀតឱកាសកោតសរសើរយ៉ាងខ្លាំងចំពោះគំនិតផ្ដួយផ្ដើមរបស់ចិនតេតងទៅនឹងយុទ្ធសាស្ត្រផ្លូវមួយខ្សែក្រវ៉ាត់មួយផ្លូវសូត្រនិងផ្លូវសូត្រសមុទ្រសតវត្សទី21ផងដែរជាគំនិតផ្ដួយផ្ដើមដែលលោកចាត់ទុកថាផ្ដល់ប្រយោជន៍យ៉ាងមហិមាដល់អាស៊ាននិងពិភពលោកសូមស្ដាប់ប្រសាសន៍របស់លោកនា
ពីបណ្ដាមរបស់ចិត្តហើយក៏កោតសរនៅសកម្មភាពពិតប្រកបរបស់ចិត្តហើយសូមអ្នកទាំងឡាយកុំចោទប្រកាន់ខ្ញុំថាខ្ញុំមាននិន្នាការតរប់ចិត្តអីតែត្រូវកត់សម្គាល់ហើយឃើញនៅការជាក់ស្ដែងមួយនៅត្រង់ថាយើងលើកបញ្ហាពិតប្រកបមួយ
ยกบ้านดีเลยเพื่อเศรษฐกิจหรือบัตรเศรษฐกิจอะไรก็ทุกข์บ้านการในครั้งชาติจับผิดชามที่ฟอนต์ทำไมมาเพื่อนู้นเศรษฐกิจจะบอกเช่นนั่งอันดีนั่งแต่รถมอเตอร์ไซค์บ้านเศรษฐกิจจันดูรุ่งถนอมเตี้ยแต่บุยเจ้าบุยนั่งอันบริษัทนั่งรถพอให้ชีพผู้ลงดิ ชูการละบาดจันมันกำไตนัสไรเศรษฐกิจทั่วในตีต่อไปจันบานช่วยดอลดับบอลอาเซียนช่วยดอลดับบอลเซิงเทียร์รับแต่งช่วยกับดอลอารมณ์ดับไม่ซ้อมครุเศรษฐกิจนั่นเองหายก็จะได้ในกวาดมาซิ่งในกำนันเศรษฐกิจสักก่อนโดยไล่อาเซียนบานตัวทั่วพอร์ตยาวีตุ่มเนี่ยตุ่มน้องน้องเพียบเชียร์ในกูยุทธศาสตร์ เราเรียกอาเซียนอาเซียนที่นี่จะตัวพ่อตัวยาวเราซาไตอาเซียนน้อมเจงเติร์กันปฏิจจ์เมียนตุ่มปุ่มเชื้อราอุ้งจีนน้อมเจงปิจจ์เหมากันอาเซียนโอ้อาเซียนเป็นปฏิจจ์ตรมปฏิจจ์ของบริโภคเลยเนี่ยน้อมเปิดปฏิจจ์เมียนปฏิจจ์จีนหมกบอลไปเลยเนี่ยโดยใช้ปฏิจจ์มาหน้าค่ะ พอประโยชน์ต่างสองข้างแต่เนี่ยดาวันตัวตู้พอประโยชน์คงยึดกึ่งบนดาวปฏิบัติตัวนี้น้องตุ่มแดงน้องได้กู้ยุทธศาสตร์เราเรียนการเงินเชื่อมดังเตยโจรมในสันนิษฐานในไงที่ดับบุญดับปรังข้ามบุกดิหายประกอบเตยคำก้อนตัวสนักเองในไอ้เปื่อนุกไก่ปลอมเปลี่ยนเชี่ยดอกในจิตบกเพลิงตรมาเจ้าฮัตเลยค่ะ วันต่อไปใกล้ฟอร์มเรียงมวยจมูกทบประมาณเจ้าฮัตเลคานุพงศ์จำเลยลูกมีวีระอักเลคติการในอักเลคติการทานอัญญาทอยจิตประโยชน์ประชังเครื่องยินบ้านสำแดงกระไดปรุยบารมจมูกกาการล่างเนกาดำดำนำอภินันขนมปฏิมหาอนุดำบันตุเลเมกงรูมียินกัมพูชีเช่นลาวิดนามไทยหนึ่งภูมิกับปรุยบารมนี้เนจำเป็นได้ปีพบโลกจัดตกอภินันจิตเครื่องยินสับฉบับไทยในขนมกระไดประจุมระเวียงประเทศในขนมมหาอนุดำบันตุเลเมกง ลูกมีเวรบันบันต่อทานในเปลปัจจุบันนี้ยืงบานปีนัดเคยทำบรรดาประเทศอย่างอ้อบานตะตุลสควอลปัญหาครึ่งยีนแตะตรงแต่นังกาปราประครึ่งยีนบานบันต่อเรียดดาลให้มันเนี่ยมันเนี่ยเตยแต่รีรบกรมมาชิวบายหนึ่งวิธีในการนักหนักนักไรตบสกัด ปีเมียนกากระกรากนึงอรสาวปีกานมจุรุปีเวียดนามดาวเทอร์ไอปะปอดาวกาจินจมจุรุกนึกขนมสระกรมหนมโจลจุรุปีเวียดนามมวยจำนวนบานประกาศตัดเจ้ากาจัดประกันระบาดสมาคมเนี่ยจินจมจุรุกกัมพูชีในขนมสันสกสารในไทยประวัตินี้โลกออกเงาบทจันทูประเทียนกรมหุ่นจันทูเมียนเจอิมพอร์ตเอ็กซ์พอร์ตนมโจลจุรุปีเวียดนามบานประกาศกำเต็งสมาคมเนี่ยจินจมจุรุปีกาขวดลานดักจุรุกระบาดโลกดาวเมียน การอนุญาตปีกระทรวงกสิกรรมโดยชนิดสมัยเชิงสุดาประสาทระบาดโลกบุตรจันทุวันดังการเนี่ยสุดงอมโจคือกระทรวงแต่เอาอยู่ตรงไปตามปีตามปีจองปีกรมพลมีวิญญาณบานักบ้านมีปัตตังตรำใจบ้านกระทรวงกสิกรรมสามัญอนุญาตอนุโจคโครงการนอนโจมามวยเลิกมวยเลิกต้องมวยไงกรมพลจะปอกย้ำคือน้อมเรียกจะเรียนคนไปแต่ใช้จำนวนระบุหน่อยกว่าเลยออกงานจำศพ วัดบุญรอยกระบาดดึกนี้เรียกอย่างนี้นะครับไอ้ลูกดานิเต้วัดบุญรอยหาสกวาเรียกเป็นหาสกวาดอะไรแต่ไปบุกเป็นแทนเสกเต้ตรายกาบรอกจีบรอดในเรียกอย่างนี้เราเป็นนักปนักใครมวยจำนวนในกองขวาไอ้การนอนโจลมันเลิกคือยืมเมียนาลิขัดนักจูนลิขัดอันยาประมาณสบายไอ้ลานในประมาณเมียนลิขัดบัญเจาะคนเย็บซัด พี่ตัดเต้นนอนโจลบอกจุดนี้ไปตามปกติแต่เจ้ามาทางชูนั่งก็อัดซึมอัดไอ้แบบอย่างอันนี้นอนโจบานไอ้เมาส์ยืนดาวสองยืนนั่งเบียร์เธอความปนแปดซัดทางอันนี้เอามาให้กับก้อนลุยดอกปรามเรียนกระมวลมวยจ้ำร้อนเหมือนไรก็เจนสิกรายสมัยเดินพักปีในยามัยทางเขียวไม่เอาอะไรเด็กเอามาแต่เอาอย่างจุดสองล้านกว่านอกเรื่องตะกวดสมาคมน้องลาวก็ใช้เทโฮแบงมีแบงไอไอนาจังโฮบุปปุ่นตามเปียชีลาชีไอ้ก้อนเงินสักไอ้ทางสมาคมต้องรอแหละบ้านก้อนเงินสัก ทางสมาคมต้องรอแหละบ้านก้อนเงินสัตว์ตาปนังอันนั้นก็ตอนในจ้างยิ่งเลยแต่ฉบับติดกันอย่างไม่บางคนอัดมีไอพองก็จะใช้กรมพลอาคารนั้นเป็นสาธิตอัดเขาเตี้ยแล้วก็เอาแต่สันให้ไปมองตะกอนเลยก็อัดพอเหมาควอตอนเราต้องมวยจะตีมาเอาใจ
សម្រាប់លោកជួនថាដើម្បីទប់ស្កាត់ការនាំចូលជ្រូកសាច់ខុសច្បាប់និងរក្សាស្ថិរភាពតម្លៃក្រសួងកសិកម្មបានអនុញ្ញាតឲ្យដឹកជ្រូកសាច់នាំចូលជាបណ្ដាអាសន្នគឺជាមធ្យមប្រមាណ 1,500 ក្បាលនៅក្នុងមួយថ្ងៃប៉ុន្តែកម្ពុជាខ្លួនឯងផ្គត់ផ្គង់បានតែ50%ទៅ60%នៃតម្រូវការនេះជាហេតុធ្វើឲ្យមានការនាំចូលបន្ថែមពីប្រទេសជិតខាង យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយនាយកពីទីភ្នាក់ងារចារកិច្ចអាមេរិកNSA បានឲ្យដឹងថារុស្ស៊ីគឺជាអ្នកនៅពីក្រៅកោវាប្រហារតាមអ៊ីនធឺណិតទៅលើគណៈបករបស់លោកអេម៉ានូអែលម៉ាក្រុងកាលពីថ្ងៃសុក្រពីថ្ងៃមុនការបោះឆ្នោតប្រធានាធិបតីបារាំងប្រមុខដឹកនាំភ្នាក់ងារNSA ក៏បានអះអាងផងដែរថានៅពេលនោះអាមេរិកបានដឹងពីប្រតិបត្តិការវាប្រហារតាមអ៊ីនធឺណិតនេះហើយបានជូនដំណឹងទៅបារាំងសូមស្ដាប់ស
ក្នុងគណៈកម្មការនៃព្រឹទ្ធសភាអាមេរិក អដាមនេវី Mike Rogers ដែលជាប្រមុខដឹកនាំទីភ្នាក់ងារ NSA ផងនិងជាប្រមុខដឹកនាំបញ្ជាការដ្ឋានកងទ័ពអាមេរិកជំនាញខាងប្រតិបត្តិការតាមអ៊ីនធឺណិតផងនោះ បានប្រាប់សមាជិកព្រឹទ្ធសភាថាអាមេរិក បានដឹងពីប្រតិបត្តិការវាប្រហារតាមអ៊ីនធឺណិត សម្ដៅទៅលើបេក្ខជនប្រធានាធិបតីបារាំងគឺលោក Emmanuel Macron ហើយបានជូនដំណឹងនេះទៅភាគីបារាំងឲ្យបានដឹងភ្លាមៗ នៅមុនពេលដែលគណៈបករបស់លោក Macron ចេញសេចក្តីប្រកាសជាសាធារណៈ គួររំលឹកឡើងវិញថាកាលពីយប់ថ្ងៃសុក្រ នៅក្រោយពេលដែលយុទ្ធនាការកូសាណាបោះឆ្នោតប្រធានាធិបតីបារាំងទើបនឹងបិទបញ្ចប់ដើម្បីត្រៀមបោះឆ្នោតជុំទី2នៃថ្ងៃអាទិត្យ ការិយាល័យរបស់លោកម៉ាក្រុងបានប្រកាសឲ្យដឹងថាក្រុមការងាររបស់លោកទទួលរងនូវការវាយប្រហារតាមអ៊ីនធឺណិត ដែលជាការវាយប្រហារក្នុងទ្រង់ទ្រីធំ ដែលមានការរៀបចំគម្រោងការទុកជាមុន នៅពេលនោះ email រាប់ពាន់ដែលជាការឆ្លើយឆ្លងផ្ទៃក្នុងគណៈបករបស់លោកម៉ាក្រុង ត្រូវបានគេចូលលួច ហើយយកទៅចុះផ្សាយជាសាធារណៈតាមប្រព័ន្ធអ៊ីនធឺណិត យោងតាមប្រមុខទីភ្នាក់ងារ NSA អាមេរិកបានដឹងពីប្រតិបត្តិការវាយប្រហារតាមអ៊ីនធឺណិតទៅលើលោកម៉ាក្រុង គឺដោយសារតែអាមេរិកបានតាមឃ្លាំមើលជាប់ជានិច្ចនៅសកម្មភាពរបស់រុស្ស៊ីនៅលើប្រព័ន្ធអ៊ីនធឺណិត ចាប់តាំងពីមានការវាយប្រហារស្រដៀងគ្នានេះទៅលើក្រុមការងាររបស់លោកស្រី Hillary Clinton កាលពីក្នុងអំឡុងយុទ្ធនាការខុសច្បាប់ឆ្នាំប្រធានាធិបតីអាមេរិកកាលពីឆ្នាំទៅមិញ អដាមនីវី Mike Rogers ក៏បានបញ្ជាក់ឲ្យដឹងផងដែរ ថាការវាយប្រហារទៅលើលោកម៉ាក្រុងនិងការវាយប្រហារទៅលើលោកស្រី Clinton គឺមានទ្រង់ទ្រាយស្រដៀងគ្នា ហើយកើតចេញពីក្រុមដែលមានទំនាក់ទំនងជាមួយនឹងទីភ្នាក់ងារចារកិច្ចរបស់រុស្ស៊ី ហើយលោកក៏បានឲ្យដឹងផងដែរថាអាមេរិកបាននិងបន្តរក្សាទំនាក់ទំនងជាប់ជានិច្ចជាមួយនឹងបណ្ដាប្រទេសសម្ព័ន្ធមិត្តនៅអឺរ៉ុប ដើម្បីធ្វើយ៉ាងណាទប់ស្កាត់កុំឲ្យរុស្ស៊ីលូកដៃចូលពាក់ព័ន្ធក្នុងការបោះឆ្នោតប្រជាធិបតេយ្យ ទាំងការបោះឆ្នោតប្រធានាធិបតីបារាំងដែលទើបនឹងបញ្ចប់ទៅកាលពីថ្ងៃអាទិត្យនិងការបោះឆ្នោតនៅប្រទេសផ្សេងទៀតដែលនឹងមកដល់ក្នុងពេលឆាប់ៗខាងមុខជាពិសេសគឺការបោះឆ្នោតសភាអង់គ្លេសនៅខែមិថុនានិងនៅអាល្លឺម៉ង់នៅខែកញ្ញា លោកប្រធានាធិបតីចិនស៊ីជីនពីងនៅថ្ងៃប្រហ័សនេះបានជួបជជែកតាមទូរស័ព្ទជាមួយនឹងលោកមុនជាអ៊ីនប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងតាមអ្នកនាំពាក្យរបស់ប្រធានាធិបតីកូរ៉េខាងត្បូងនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទរយៈពេល40នាទីប្រមុខដឹកនាំទាំងពីរបាននិយាយយល់ស្របគ្នាថាការជំរុញឲ្យកូរ៉េខាងជើងលះបង់ចោលអាវុធនុយក្លេអ៊ែរគឺជាទិសដៅរួមរបស់ចិននិងកូរ៉េខាងត្បូងនឹងមុនជួប ទូរស័ព្ទជាមួយនឹងលោកប្រធានាធិបតីចិនលោកមូនជាអ៊ីនទូរស័ព្ទបាននិយាយជាមួយនឹងលោកដូណាល់ត្រាំដែលបានអញ្ជើញលោកឲ្យទៅធ្វើទស្សនកិច្ចនៅក្នុងទីក្រុង Washington លោកមូនជាអ៊ីនមកពីក្រមសេរីនិយមបាននិយាយទូរស័ព្ទដែរជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុននៅថ្ងៃពុធជប៉ុនដែលកូរ៉េខាងត្បូងចោទប្រកាន់ថាចង់សើរើកែប្រែប្រវត្តិសាស្ត្រដែលនៅក្នុងនោះទាហានជប៉ុនបានត្រួតត្រានិងធ្វើបាបប្រជាជនកូរ៉េតាំងតែពីមុនសង្គ្រាមលោកលើកទី2ទំនាក់ទំនងរវាងកូរ៉េខាងត្បូងជាមួយចិនជប៉ុននិងអាមេរិក នៅក្នុងអាណត្តិរបស់លោកមូនជាអ៊ីននេះគឺជាប្រធានបទដែលយើងនឹងត្រឡប់មកលំអិតម្ដងទៀតជាមួយនឹងជាងបុផានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទីនេះ និងមកនិយាយពីរុស្ស៊ីនិងប៉ាឡេស្ទីនបន្ទាប់ពីទីក្រុង Washington លោកប្រមុខរដ្ឋអំណាចប៉ាឡេស្ទីន Mahmoud Abbas បានអញ្ជើញមកដល់ទីក្រុង Moscow នៅក្នុងសប្តាហ៍មុនគាត់បានត្រូវទទួលជួបដោយប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ហើយនៅថ្ងៃប្រហ័សទី 11 ឧសភានេះគាត់ជួបសន្ទនាជាមួយនឹងមេដឹកនាំរុស្ស៊ី លោក Vladimir Putin នៅឯនិវេសនកដ្ឋានជាក្រុង Sochi មាត់សមុទ្រខ្មៅ រុស្ស៊ីដែលជាសម្ព័ន្ធមិត្តចាស់ឆ្នាំរបស់រដ្ឋអំណាចប៉ាឡេស្ទីនឥឡូវបែរទៅជាមានទម្ងន់តិចជាងក្រុង
ដែលបានចាប់ផ្ដើមការសន្ទនាជាមួយអ៊ីស្រាអែលនៅក្នុងវ៉ាស៊ីនតោននៅក្នុងសំណុំរឿងអ៊ីស្រាអែលប៉ាឡេស្ទីនប៉ុន្តែរុស្ស៊ីនៅតែមានទួនាទីដែលត្រូវដើរនៅក្នុងបញ្ហានេះសូមស្ដាប់កែវឆៃយ៉ារីកាពីមូស្គូ មូស្គូចង់ផ្សះផ្សាបណ្ដាភាគីប៉ាឡេស្ទីនឲ្យត្រូវរើនឹងគ្នាទៅក្នុងគោលដៅនេះរុស្ស៊ីបានទទួលការពីខែមករាកន្លងទៅគឺគណៈប្រតិភូប៉ាឡេស្ទីនប្រមាណ10ឯណោះហើយឯកសារមួយច្បាប់ត្រូវបានចុះហត្ថលេខាដោយគ្រប់តែភាគីដែលបានវត្តមានបែបដូចនេះសហព័ន្ធរុស្ស៊ីខ្លាយទៅជាចំណែកមួយនៃទីកន្លែងសម្រាប់ទទួលសន្និសីទអន្តរជាតិស្ដីអំពីអ៊ីស្រាអែលនិងប៉ាឡេស្ទីនសម្រាប់លោកម៉ាក់មូតអាបាស ជាការសំខាន់ដែលសង្ឃឹមលើការគ្រប់គ្រងរបស់រុស្ស៊ីប្រទេសដែលអនុគ្រោះចំពោះដំណោះស្រាយដើម្បីមានរដ្ឋពីររួមរស់ជាមួយគ្នាគឺរដ្ឋអ៊ីស្រាអែលផងរដ្ឋប៉ាឡេស្ទីនផងចំណែកភាគីអាមេរិកវិញជំរឿនបែបនេះលែងស្រពិចស្រពិលទៀតឡើយព្រមជាមួយនេះក្រុមឡាងពេតថ្មីបានស្វែងយល់ដឹងថាខ្លួនត្រៀមចាត់ទុកក្រុងសេរូសាឡឹមខាងលិចជារដ្ឋធានីរបស់អ៊ីស្រាអែលប៉ុន្តែលុះណាតែក្រុងសេរូសាឡឹមខាងកើតខ្លាចជារដ
Mahmoud Abbas tuol, bàn prakat thà kot trim chup chimui lúc nì dù rõ Israel, Benjamin Netanyahu, krom ka chặt chai nì rõ lúc Donald Trump. Promok nè rõ tâm nai Palestine, trời ka ka kôm trôi bàn prakat nông chất tì khang ngu dì, nơi chom pi đầy mốc xu nông Washington, hạ bay cho sông rong kìa, nông đâm nọ srai xong nông rương Israel Palestine. ជាបញ្ចប់ព័ត៌មានអន្តរជាតិនាយីពីទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិកស៊ីអាបានប្រកាសនៅថ្ងៃនេះថាខ្លួនបានបង្កើតអង្គភាពពិសេសមួយទទួលបន្ទុកវាតម្លៃនិងទប់ស្កាត់ការគម្រាមកំហែងពីអាវុធនុយក្លេអ៊ែរកូរ៉េខាងជើងសេចក្តីប្រកាសពីការបង្កើតអង្គភាពថ្មីនេះធ្វើឡើងបន្ទាប់ពីអគ្គរដ្ឋទូតកូរ៉េខាងជើងប្រចាំទីក្រុងឡុងលោកឈូបានអះអាងប្រាប់សារព័ត៌មានថាទីក្រុងភ្យុងយ៉ាងនឹងធ្វើតេស្តប
វិទ្យុបារាំង RFI ភ្នំពេញ92មេហ្គាហឺតសៀមរាប92មេហ្គាហឺតបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 មេហ្គាហឺតលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយអមរជនានៅថ្ងៃនេះរជនាបានជួបសម្ភាសន៍លោកផុងចន្ទខនលោកលើកឡើងថាគ្រួសាររើសអើងគឺជាឫសគល់នៃបញ្ហាសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាបន្តមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបាត់អន្តរកម្មពីឈៀងបុផាជុំវិញកិច្ចសន្ទនាតាមទូរសាពរបស់លោកប្រធានាធិបតីចិននិងប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងនាទីបញ្ជាការរបស់យើងនៅថ្ងៃនេះសឿងភារៈលើកឡើងពីសង្ឃសអត្តរិទ្ធនិយាយថាខ្ញុំចង់សរសេរសៀវភៅមួយជាក្តីប្រាថ្នាចុងក្រោយនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីខ្ញុំនិយាយពីភាសារបស់ហើយសម្បត្តិភ្ញៀវប្រចាំថ្ងៃចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី23ឧសភាក្រុមអង្គការសង្គមស៊ីវិលក៏ដូចជាសហគមន៍មួយចំនួននឹងរួមគ្នាប្រារព្ធសប្តាហ៍អ្នកស្រឡាញ់ភេទដូចគ្នាដើម្បីអបអរទិវាអន្តរជាតិប្រឆាំងនឹងការរើសអើងអ្នកស្រឡាញ់ភេទដូចគ្នាថ្ងៃទី17ឧសភាលោកផុងចន្ទថនមន្ត្រីផ្នែកពង្រឹងបណ្ដាញសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នានៃអង្គការខាណាដែលជាភ្ញៀវប្រចាំថ្ងៃរបស់យើងបានគូបញ្ជាក់ថាសប្តាហ៍អ្នកស្រឡាញ់ភេទដូចគ្នាឆ្នាំនេះប្រារព្ធធ្វើក្រោមប្រធានបទគ្រួសារអ្នកស្រឡាញ់ភេទដូចគ្នាគ្រួសារដែលបើតាមលោកផុងចន្ទថនគឺជាឫសគល់ដ៏សំខាន់ដែលអាចជះឥទ្ធិពលលើជីវិតអ្នកស្រឡាញ់ភេទដូចគ្នាតើទៅទីនេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងអមរជនានិងលោកផុងចន្ទថនលោកផុងចន្ទថនខ្ញុំសូមជម្រាបសួរចា៎បាទសូមជម្រាបសួរចា៎លោកផុងចន្ទថនចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី23ខែឧសភាក្រុមអង្គការសង្គមស៊ីវិលក៏ដូចជាសហគមន៍មួយចំនួននឹងរួមគ្នាប្រារព្ធសប្តាហ៍អ្នកស្រឡាញ់ភេទដូចគ្នាដើម្បីអបអរទិវាអន្តរជាតិប្រឆាំងនឹងការរើសអើងអ្នកស្រឡាញ់ភេទដូចគ្នានៅថ្ងៃទី17ខែឧសភាលោកផុងចន្ទថននៅឆ្នាំនេះថាតើការប្រារព្ធសប្តាហ៍អ្នកស្រឡាញ់ភេទដូចគ្នានឹងធ្វើឡើងក្រោមបទនិបត្តិអ្វីហើយមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះខុសប្លែកពីឆ្នាំមុនមិនចា៎បាទសូមអរគុណវិសុខ FE របស់ប្រាំងដែលបានសម្ភាសន៍ខ្ញុំហើយខ្ញុំសូមជម្រាបជូនមកដែរថានៅក្នុងឆ្នាំនេះអង្គការសង្គមស៊ីវិលក៏ដូចជាបណ្ដាញសហគមន៍ជាមួយនឹងទីភ្នាក់ងារអង្គការសង្គមស៊ីវិលយើងរួមគ្នារៀបចំសប្តាហ៍មោទនភាពដល់ឡើងពីដូចគ្នាចាប់ពីថ្ងៃនេះតែម្ដងពីថ្ងៃ11ដល់ថ្ងៃ23ចា៎ហើយជាផ្នែកមួយនៃការសរុបពីវាអន្តរជាតិប្រឆាំងនឹងការរើសអើងលើអ្នកឡើងពីដូចគ្នាដែលនឹងចាប់ដើមមកដល់ថ្ងៃទី17
ហើយប្រធានបទសំខាន់សម្រាប់សប្តាហ៍មកត្រាធានរបស់គ្នាក្នុងឆ្នាំ2017នេះគឺយើងមានចិត្តបត់គ្រួសាររបស់អ្នកឡើងទីដូចគ្នាគឺយើងផ្ដោតសំខាន់ទៅលើគ្រួសាររបស់គាត់ជាគ្រួសារនឹងការគ្រប់គ្រងនឹងគ្រួសារនឹងមានការលើកទឹកចិត្តនិងជំរុញឬមិនជួយដល់ក្រុមសមាជិករបស់គាត់ដែលមានអ្នកឡើងទីដូចគ្នាហើយមានព្រឹត្តិការណ៍ធំៗសំខាន់សំខាន់ចំនួន4ដែល ជាព្រឹត្តិការណ៍ដែលអង្គការសង្គមស៊ីវិលបណ្ដាសហគមន៍ក៏ដូចជាវិស័យឯកជនរបស់សហគមន៍នឹងបានមិនធ្វើនៅរៀបចំសម្រាប់ជាផ្នែកមួយនៃសប្តាហ៍មុតនាធិរឡើងទី2នេះគឺទី1ស្អែកនេះគឺយើងមានការចំថុំតែម្ដងជារៀបចំពិធីបើកជាផ្លូវការនៃសប្តាហ៍មុតនាធិរឡើងទី2នេះបាទហ្នឹងហើយទី2ហើយថ្ងៃទី17នេះដល់7នេះដល់7ក៏យើងមានព្រឹត្តិការណ៍សំខាន់មួយទៀតហើយធំផងដែរគឺគេហៅថា ដើម្បីស្វែងរកការគ្រប់គ្រងដែលមានការចូលរួមពីថ្នាក់រដ្ឋមន្ត្រីរដ្ឋលេខាធិការក៏ដូចជាតំណាងក្រសួងពាក់ព័ន្ធដល់ក្រសួងពាក់ព័ន្ធនានាដើម្បីមកបញ្ជាក់គ្នាវិទ្យាសាស្ត្រគ្នាដើម្បីដោះស្រាយនៅបញ្ហារបស់អ្នកឡើងទីនេះខ្ញុំសូមបញ្ជាក់ជូនមកណាថាបញ្ហាហ្នឹងមិនមែនបន្តតែរឿងមួយទេគឺមានច្រើនច្រើនអាចមានវិស័យអប់រំសុខភាពបាទសុខភាពមានផ្នែកច្បាប់ក៏ដូចជាអំពើហិង្សាអញ្ចឹងតែមានរឿងមកធ្វើការ
về tất cả và hạ cung và quan hệ làm việc để kia chẳng may tha ចាលោកផងចន្ទនខ្ញុំសូមតម្លាប់ទៅជជែកអំពីប្រធានបទនៃកម្មវិធីសប្តាហ៍អ្នកស្រាវជ្រាវភេទដូចគ្នាបន្តិចនៅឆ្នាំនេះសប្តាហ៍អ្នកស្រាវជ្រាវភេទដូចគ្នានឹងប្រារព្ធធ្វើឡើងក្រុមប្រធានបទគ្រួសារអ្នកស្រាវជ្រាវភេទដូចគ្នាដូចលោកបានលើកឡើងមុននេះហើយខ្ញុំចង់បានការពន្យល់ពីលោកបន្តិចតើហេតុអ្វីបានជាក្រុមការសង្គមស៊ីវិលក៏ដូចជាសហគមន៍អ្នកស្រាវជ្រាវភេទដូចគ្នានឹងជ្រើសយកប្រធានបទនេះចា តាមពិតប្រធានបទយើងទៅជជែកវាច្រើនប៉ុន្តែដោយសារឆ្នាំនេះយើងយកតាមប្រធានបទរបស់សកលលោកគឺសកលលោកគេដាក់ប្រធានបទនេះឡើងតាមពិតជាក់ស្ដែងខ្ញុំបញ្ជាក់ជូនផងដែរថាសកលលោកជាភាសាគេហៅថាភាសាឡាតាំងឬក៏ភាសាអង់គ្លេសហ្នឹងគេឲ្យឈ្មោះថា Rainbow LGBT បណ្ណន័យថាអន្តរជាតិនៃអ្នកឡើងទៅក្នុងបង្ហាញពីពណ៌របស់ការពីសេរីនៃការបង្កើតអំណាចដោយឡែកនៃកម្ពុជារបស់យើងយើងបានបញ្ជាក់ពីក្នុងចំណោមក្រុមគណៈកម្មការរៀបចំក៏ដូចជាសង្គមទីប្រជាជនថាពាក្យថា គ្រួសាររបស់អ្នកឡើងទៅទីនេះយើងមើលឃើញមូលហេតុនេះក្នុងសកលលោកក្នុងកម្ពុជាមើលឃើញថាឬគោលនៃបញ្ហាដំបូងឡើងដែលកើតចេញដែលកើតមានចំពោះអ្នកឡើងទៅទីនេះគឺចេញមកពីគ្រួសារអញ្ចឹងនៅពេលដែលគ្រួសារមួយនឹងការឬអាមានការមិនលើកទឹកចិត្តមានការបណ្ដឹងចេញឧទាហរណ៍ខ្ញុំបណ្ដឹងចេញអ្នកឡើងទៅទីគ្រួសារអញ្ចឹងធ្វើឲ្យបញ្ហាផ្សេងៗទៀតហ្នឹងគឺគាត់មិនទទួលបានណាបានន័យថាអ្នកឡើងទៅទីនឹងទទួលមកបញ
ແລະມືຄືກໍສະບາຍນາໃດຈັ່ງກໍໄດ້ໃສກໍອາດທີ່ມືກໍອາດຕົວລົງເພື່ອຮັງສາໃນສົງສະຄົມລົງການກໍມີກົມໄຮໄຊໄຊກໍໂດຍທີ່ກໍອາດໃສບໍ່ຕ້ອງປະກອບມີລຸຍມີຄຸນທິດເດກໍອາດໃສປະພຶດປະບອບຫຼາຍເພດອຸທາຫານຍັງນະຕາມໄປກໍມາຍົກໄປຈູຈຸດນົ້ນຈັ່ງມາເພິ່ນໄດ້ກໍຈັດບໍ່ຫຼາຍເພດໃຫ້ກໍມີໃດກູຈານກໍອາດຈະຊົມໃນການຊ້ອງໃນວິທະດາເມືອງເອດຫຼືກໍອໍາເພື່ອຮ
អាចអាចទៅខ្លាំងរបស់អ្នកឡើងភេទដូចគ្នានៅក្នុងរណីកម្ពុជាក៏ដូចជាប្រទេសនានាផងដែរចាលោកផងចន្ទុនឲ្យឡែកសម្រាប់ស្រុកខ្មែរយើងថាតើការទទួលស្គាល់របស់ក្រមគ្រួសារឪពុកម្ដាយទៅលើក្រមអ្នកឆ្លងភេទដូចគ្នាហ្នឹងមានកម្រិតបើកទូលាយប៉ុន្តែហើយសប្ដាហ៍ហ្នឹងចាតាមពិតមកដល់មកដល់បច្ចុប្បន្ននេះយើងឃើញថាភាគច្រើនទោះបីជាអត់មានការប្រសាស្រ័យជ្រាវលោកអត្តជាថាគ្រួសារអ្នកឡើងគ្រួសារមានគ្រួសារឬក៏
ຈະຕົກຕາກກັບລະນາຄືຍັງອັດຕອນມີການຄາຊາຫຼາຍພັນຕາຍກໍຫນາຍິນຕັ້ງຖ້າຕາມວິທີອະນຸວັດຂອງ
สกามจุนนักหลังเจดีย์คลีระบบบ่อนบ้านจะโดยที่ระบบองค์การสังคมสิเวอร์โดยที่เสียป้อนคือยังคืนนะเตือนแต่ที่จะมันได้ทำเรียนจุนนูนจะได้มันจุนนูนจะในกุศลก็นุกัดโจดังโบราณกัดโจดังปีปัญหาระบบโควิดก็ปัญหาระบบสมาชิกกุศลแบบฟอดเดอร์ฟอดนะนี่ที่จะก็ยึดก็นี้ ทางอาชีพว่าทางครูก็ได้ยังเกี่ยวกับการเทรดมาช่วยกันนั่งจมดุลในประเทศไทยคนไทยสมเจ้าพนักงานอันนี้จะมาจมพัวได้กลายหน้าพุ่งหน้าตีดังนะได้กรรมที่ถึงจะกระปุกอันวอร์ดดีคนไทยกลายหน้าได้กรรมที่ไปยึดได้มันโจรต้องมันต้นอันวอร์ดจมูกด้วยการจมูกคู่ก็ยิ่งเคยทำทำอาชีพมีการหรืออ้างปัญหาการหรืออ้างนั่งเลยการเงินรายแต่จะพูด การจัดกิจกรรมประกอบนั่งจ้าเจ้าจมพัวกรมองค์การสังคมสิบเอ็ดต่อตามดองถ้าเต้ายูเคนทำเป็นวิธีเอาไว้แต่อาจจะถอยการเรื่องจิตใจของจำนำครูซานในสถานที่เด็กนี่ตามดองจ้าว่าเออขยงกระทะเมียนวิธีสักจิตร้านได้ยินกระทะไอเมียนเป็นสัตว์ทิพย์ต้องการช่วยควบคุมหรือควบคุมการควบคุมผู้ซ่าฉันปีมวยคือการแสดงเจนบีทางกรมและหลังเป็นเด็กเรียบตัวฉันเลยไปแต่ควบคุมครูไอเมียนไปจะเอาจิตใจคุณควบตัว แต่เมียกูซาก็ต้องเป็นสลัดทอมีกระทำในตรงเวลอ๋ออ๋อแต่กี่อาจจะหลักมาเนาะเช่นยังกระทำต้องคูนกอดตัวต้องกูซากอดตัวก็อาจจะไหลได้เช่นนั้นนาทีจะหมดเมื่อเช่นเราไปคูนกอดไอ้ปีปีเช่นหกปีเดี๋ยวใครท้าที่กูซาแตงโมนั่นกูซาแตงโมนั่นจะเติมนี้นะท้าก็จะชี้มโนมวยได้ตัวใบก่อนมีนักตะเจริญการแสดงเช่นมาท้าเรียกทบทวนกันได้คนได้ก่อนที่การแตงโมในกูซาแต่ยังก็สมัยยังเช่นออกรูมเช่นปักอะไรเช่นออกรูมเช่นปุ๊บเป็นเช่นต้องไปด่ากอดเต้ตัว
con làm lại việc nếp bằng tay ai con phương tầm phương là o o lên cách cất hạ à dịp này mùi được bây bóng ôn mình còn rõ và đa phụng đại con còn rõ mình cất hạ ai con ôn sớm biết ai còn đồ tiếp bây giờ vay đa dùng thăm thì nó cứ nhà thô mù than rồi sân ba phân nhà hà rồi bọn này làm cái tối kia nè tại bàn sắp sai chứ điếp tất cả nhà thô mù than tuần ly đôi chia phía kỳ bẹp bọn sinh xây này chúng ta thả cung nạ chấm khung rồi cạp ấy nắng nhưng cất hạ chúng ta có xoay dù lịch bà nhà hà tầm rời ca nàng chè chung con trốt chúng ta thả của xa a con trốt ưu dạ hòn hạ mình không có con trốt nên là làm chuyện đến kia con trốt chúng ta có thầy tập bàn tu sức đôi kia được ai tu bàn sỉ và phải hình xây những cái hòn chẳng hạn á chúng ta thả của xa có a cửa rút một đứa rời nghĩa mà rốt con trốt bình nạ của xong đá ta nạ và đặt nạ tắt nôm là nạ mua thang con trốt hai chúng ta thả về ập biết phạm bọn đọc của ra con thế đó là cùng chị tự còn ta vay đại trong gói đại tầm khán mỗi đi bằng phốt nó cứ để trong tất cả phim hai chục bản và thân bản hai chục bản nhưng nguyên chục bản thì tu ca này nó có đôi chi bật chi bật nhạc xây xây thân bản miền ca còn tro lực chất chất to này lại phía đôi khi không biết nhưng cơ thể ca ăn ở quá thật còn biết nặng ốm nó người rất là o luôn chẳng phải ai của ta đấy hạ đôi chi còn miền ca ក្រុមហ៊ុនចន្ទនតកតងនឹងច្បាប់នៅលោកបានលើកឡើងនេះនៅក្នុងសេចក្តីថ្លែងការណ៍រួមនេះឱកាសសប្តាហ៍អ្នកស្រាវជ្រាវដូចគ្នាសម្រាប់ឆ្នាំ2017នេះក្រុមអង្គការសង្គមស៊ីវិលចំនួន53ស្ថាប័នបានលើកឡើងពីរឿងច្បាប់នឹងដែរជាពិសេសគឺទាមទារឲ្យមានការដោះស្រាយតកតងទៅនឹងសិទ្ធិក្នុងការរៀបអាពាហ៍ពិពាហ៍និងសិទ្ធិស្មុំកូនសម្រាប់គូស្រករស្រាវជ្រាវដូចគ្នាហើយនឹងបញ្ហាមួយទៀតនោះគឺសិទ្ធិក្នុងការកំណ
ตลอดมานั่งปัญหาแต่งนั่งมันตรวจบ้านยกจะตกดักซ่าแต่มาดองปีสำนักริกเราถอยบ้านเรื่อยๆก็มีการวิวัฒน์เติมมุกจีวิจิมีนอย่างไรจ๊ะตามพจน์คือเนี่ยมีการปลายปลูกชราตัวใบเป็นมันตอนเล็กเช่นจีรูปเรียงมันแต่ยังกล่าวไปยังคือโดยปีการนี้ประเทศนี้ค่ะปีวิชนามุชนามการเงียบละบัตรปัญหาคลาสยังตีเตี๋ยแต่ตอนได้ก็มีการปลายปลูกได้ ยิงตัวสกอตทำบ้านนั่งเป็นรายการปลายจับมวยมวยนั่นคือเถิดการปีวิเลียรายการเตะไหลกอพอแตงเจ๊ะและอำนาจนางสุกรอนจังยิงกระทาอันนี้ตัวใบยืนยืนมันตัวบ้านพอปัจจุบันนั่งกระดอยิงกระทาอาดูชนามปีชนามหรือกับปรามชนามเป็นมุกปัญหาไม่เถิดบ้านปฏิอาตะเทียบหรือขนมจับปั๊บหรือก็หรือขนมตัวการหรือพอเดรอทับบ้านจัง ตามมาเจอเอาไว้ได้ยินมาคือคอมเพลงไฟมองได้ยินคืนค่ะสำนักรัฐบาลตำนานได้โจรมจะโบยยืมคือมีการกองตัวตัวไปก็อัดเชนเจอร์เลยและอัดซอจิคูการสปาไปก็ได้ปัญไตลงการอ่านวัตถุอัดไตก็ปฏิกองตัวปฏิจิวจูดโกแบนแต่ยังกระทาอันนี้เชื่อเชื่อจำนวนมูลเดียดจัง
ແລະຕ້ອງຕັ້ງໃສ່ຝ່າຍການຂອງພວກເຈືອງເຈືອງນັ້ນຄືຕາມພົດຈຶ່ງຕຽມຕີອາດມີແມ່ນມີໄສການຈັ່ງແມ່ນບໍ່ໄດ້ຍິງໄສການມີຄູນອ້າຍສອນນັ້ນກະໄສມີລັກຄັນຫຼືກະມີກູກະຄູໄດ້ແຈກແລະຖ້າຕໍ່ໄປຕາຕອນນັ້ນຍິງໄສຖືມາຍຈະມີບັງການຄູນອ້າຍສອນແດ່ບໍ່ໄດ້ຍິງເລືອກຕຽມຕີຕຽມຕີຕຽມຕີຖ້າອ້າຍມີຈັ່ງໄສການຈັ່ງມັນໄດ້ຄູນເຈືອງກໍຍິງຕ້ອງເລື
ចាជាសនុជុងក្រោយលោកផងចន្ទនបតាមយោបល់លោកតើហេតុអ្វីបានជារាជរដ្ឋាភិបាលកម្ពុជាចាំបាច់ស្ដាប់អង្គការបងការសង្គមស៊ីវិលក៏ដូចជាសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាថាតើការការពារសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នានឹងវាមានសារៈសំខាន់អ្វីខ្លះក្នុងការចូលរួមអភិវឌ្ឍប្រទេសចាសសូមជម្រាបជារួមនិយាយទៅអ្នកស្រឡាញ់ភេទដូចគ្នាក៏ជាមនុស្សបានន័យថាគាត់ក៏មានសិទ្ធិ ដោយពជាបរតទូទៅដែរបានន័យថាសម្រាប់ការផ្នែកផ្លូវចិត្តផ្លូវការទៅរមកគាត់ក៏ដូចជាគាត់ចង់បានអ្វីដែលគាត់ចង់បានអញ្ចឹងខ្ញុំគិតថាអ្នកឡើងពីដូចគ្នាក៏ជាកោសិកាមួយជាធនធានមួយដល់ក្នុងសង្គមជាតិទាំងមូលដែរអញ្ចឹងប្រសិនបើយើងសម្រាប់រដ្ឋាភិបាលដល់សង្គមស៊ីវិលបើយើងចេះគេហៅថា មានការគាំទ្រចេះពុតពេនចេះបដិបដាផ្ដល់ការអប់រំដល់អ្នកឡើងពីដូចគ្នាគាត់ធ្វើតែពង្រឹងល្អល្អមានការងារសំស្របយើងគិតថាគាត់ក៏ជាផ្នែកមួយនៃការជួយអភិវឌ្ឍដល់សង្គមជាតិទាំងមូលដែរបាទដោយមនុស្សទូទៅផងដែរចាដោយអរពេលហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ជាមួយនឹងលោកផងចន្ទនតែត្រឹមនេះខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកផងចន្ទនជាមន្ត្រីផ្នែកគោលនយោបាយស្វែងរកការគាំទ្រនិងពង្រឹងបណ្ដាញសហគមន
កម្មវិធីនេះសហការឧបត្ថម្ភដោយ Cambrobiotech ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារ បំបាត់ stress ធ្វើឲ្យពិសាបាយបាន សម្រានលក់ស្រួល និងបំបាត់ការឈឺសន្លាក់ Cambrobiotech ជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSH ថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិបីជេនៅបូកេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកសិនវិនជូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហគរសរីរាង្គខ្មែរលក់បន្លែសរីរាង្គផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុល សូមតាក់ទងលេខទូរស័ព្ទ 012-2-3-4-6-3-0-2-2-3-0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 -2-3
ដែលទៅសាយសំនីទីអណោះប្រមុខរដ្ឋទាំងពីរបានយីយល់ស្របគ្នាថាការលុបបំបាត់ចោលអាវុធនុយក្លេអែររបស់កូរ៉េខាងជើងគឺជាទិសដៅរបស់ប្រទេសទាំងពីរហើយក្រៅតែពីបញ្ហានុយក្លេអែររបស់កូរ៉េខាងជើងតើប្រធានាធិបតីចិននិងប្រធានាធិបតីកូរ៉េខាងត្បូងមានរឿងអ្វីផ្សេងទៀតដែលត្រូវនិយាយរហូតដល់សាយសំនីទីនោះចាសសព្វ័នបញ្ហានុយក្លេអែររបស់កូរ៉េខាងជើងគឺជាសំណុំរឿងដែលប្រធានាធិបតីទាំងពីរបានលើកទៅនិយាយមិនហើយនៅក្នុងក
ប្រព័ន្ធខែលមីស៊ីរបស់អាមេរិកនៅកូរ៉េខាងត្បូងពីព្រោះចិនបានយល់ច្បាស់ពីបំណងរបស់អាមេរិកដែលតាមការយល់របស់ចិនគឺចង់យកការសម្ងាត់របស់កងទ័ពចិននោះបន្ទាប់បីជាអាមេរិកសហព័ន្ធបាននិយាយម្ដងហើយម្ដងទៀតបញ្ជាក់ថាប្រព័ន្ធខែលមីស៊ីរបស់អាមេរិកនៅកូរ៉េខាងត្បូងគឺដំឡើងឡើងដើម្បីគ្រាន់តែសម្រាប់បាញ់ស្ទាក់មីស៊ីរបស់កូរ៉េខាងជើងតែប៉ុណ្ណោះ សហព័ន្ធគឺប្រព័ន្ធខែលមីស៊ីរបស់អាមេរិកនេះហើយដែលបានធ្វើឲ្យចិននិងខ្លាំងនឹងកូរ៉េខាងត្បូងដោយសារតែរឿងនេះគឺថាកូរ៉េខាងត្បូងបានខាត់បងខ្លាំងខាងផ្នែកសេដ្ឋកិច្ចប្រជាជនចិនបានពាក់ហិការមិនទៅដើរលេងទៅធ្វើទេសចរនៅកូរ៉េខាងត្បូងឬក៏ទិញផលិតផលកូរ៉េខាងត្បូងដូចជារថយន្តហ្យុនដៃជាដើមដែលកូរ៉េខាងត្បូងនាំចូលទៅប្រទេសចិន។
តាមអ្នកនាំពាក្យរបស់ប្រធាននាយកដីកូរ៉េខាងត្បូងគឺថាលោកមូនជេនបាននិយាយពីការលំបាកហើយនឹងការរើសអើងដែលក្រុមហ៊ុនវិនិយោគកូរ៉េខាងត្បូងបានជួបប្រទះនៅប្រទេសចិននៅក្រៅពេលដែលរដ្ឋាភិបាលចិននិងរីគុណប្រឆាំងទៅនឹងប្រព័ន្ធខែមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងតាមទូរស័ព្ទសព្វ័នគឺថាលោកមូនជេនបានសូមឲ្យប្រមុខលោកនាំចិន ជួយអន្តរាគមន៍ដើម្បីបន្ធូរបន្ថយភាពតានតឹងហើយនឹងក្តីកង្វល់របស់អ្នកវិនិយោគកូរ៉េខាងត្បូងនៅប្រទេសចិននៅសហព័ន្ធចាប្រព័ន្ធខែមីស៊ីលរបស់អាមេរិកត្រូវដំឡើងរួចហើយនៅកូរ៉េខាងត្បូងដោយរងចាំតែការដាក់ឲ្យដំណើរការតែប៉ុណ្ណោះអញ្ចឹងតើមានប្រយោជន៍អ្វីដែលចិនត្រូវជជែកជាមួយនឹងកូរ៉េខាងត្បូងទៀតនោះបងប្អូន ចាសសព្វ័នគ្មានអ្វីដែលហួសពេលនោះទេចិនគឺនៅតែសង្ឃឹមជាប់ជានិច្ចថាកូរ៉េខាងត្បូងនឹងអាចដកទៅវិញនៅប្រព័ន្ធខែមីស៊ីលថាតដែលអាមេរិកបានដំឡើងរួចហើយនៅតាមព្រំដែនកូរ៉េខាងពីរប្រព័ន្ធចាប់មីស៊ីលរបស់អាមេរិកសព្វ័នមានវត្តមាននៅកូរ៉េខាងត្បូងបានក៏ដោយសារតែមានភ្លើងខៀវរបស់លោកស្រីប៉ាគុនហេដែរលោកស្រីប៉ាគុនហេដែលមកពីក្រុមអភិរក្សនិយមកូរ៉េខាងត្បូងគឺថាមាននយោបាយតឹងរ៉ឹងជាមួយនឹង
khăn bông, krom cả được nom là bảo vật thiên nhiên thập đầy thứ mấy, cử lục muôn chỉ in, nâng đôi chất từ vĩnh, đọ trao nộp lập quan khai mì xin ám rệch. Bị vô thả, sập hoàn, lục muôn chỉ in, mộc bị krom xe rè nhì dùng. Cứ hạ đôi chìm mình sơ dô sọp nà ná, tên nâng dư tật xa rạp bảo ám rệch, đại tăng lập quan khai mì xin, nơi khăn nông tự đầy cổ rê khăn bông một tì. Nơi khăn nông dư tình nghe ca khô xin nạ bà chân nạc khổ lông tư. Lục muôn chỉ in, trọc bà nhì thả, cổ rê khăn bông, trời ta chỉ nẹ xâm rạch trong cáo ý, bì rương đạc đầm lăng bà quan khai mì xin thạt. Hai nơi khăn nông sự phơi mùi đàn lục ở trọc bàn sở xế kê thả lục muôn chỉ in nơi bà nhì thả. Cổ rê khăn bông nâng trời ta chê nhì thả tê chì mùi nâng ám rích, nụ bà tụ bê chì ám rích nâng chìa xâm quan nằm mất đo xâm khăn bà cổ rê khăn bông cổ đòi. Nơi khăn nông cách xăm thần nìa tam tù sạp nơi thằng ngày nì tiết sập hoàn. ประเทศในตะวันตกได้กระเรียกคังตุบงบ้านในยีปรับสมัครพิกีจันทาโลกโยลคลั่งปีกระไดบารมณ์ตะวันจันทร์หายหนึ่งโยลนะปีจมหอตะวันจันทร์แต่เรื่องตั้งตะวันคามิซิลอัมริดในขนมตะวันตกได้กระเรียกคังตุบงนี้ หลวงมุนเจอินบานสัญญาธาหลวงนังบรรจุนคณะปฏิพูกเรคังจึงเอากระสมโตคณะปฏิพูกเรคังบงปีดัดดลายปีขณีเตอร์ตีกรองปีกังคือดำไว้จากบ้านเกิดประจุมทเวปีกี้ในเยคณีอายุจมวยหนึ่งชั้นปีเรื่องลูกบัตรเจ้าในคลีอาร์บอกเรคังจึงพ้องหายนังในเยี่ยมปีกาตั้งประปอนคายมิซีระบอกอเมริพองก็ปัญตายตามเนี่ยนองปีระบอกประเทศในทับใดเรคังถบงคือทาหลวงมุนเจอินบานในเยี่ยมจะพองได้แต่ลูกประเทศในทับใดจันทา ประปอนคายมีสิทธิ์นี่หนึ่งอาจจะลดสลายจะรู้ในหลักกฎหมายได้แล้วก็เรื่องขังเชิงนั่งเล่นทวนโยบายยุ่งยุ่งต่อแต่เตี้ยแบบโดยจีบบางมีซิลหรือก็บางซาลบองกรอบใบในกระเอะจีดำในขนมในนิสพวนประเทศในตะเบกเรื่องขังตะบงคือท่าจังเตรียมตีไอจันนั่งได้จีสัมพันธ์มาต่อสัมพันธ์ระบบกระเรื่องขังเชิงนั่งดักสัมผัสตื่นเลือระบบชงย่างสัมพันธ์ จ้าอันนี้ครองอันนั้นดักนอมหรือบัลลุกมูลจีนตากรีขังตะบงอายตรลับเตอร์เตอร์เรื่อยจมูกหนึ่งจันวิ่งได้ดีจันนังกรีขังตะบงจ้าสมรงค์นี้สะพานหนึ่งถวยพิกีแต่งปีตัวตัวพ่อจำแนงแต่งอันนี้แต่งในเอเซตเกตหายหนึ่งหยุดสั้นอยู่ใบกระบอกเต สำหรับกรณีขังตะบงเกี่ยงอันยีบันธาเตอร์เรคเนจมวยหนึ่งจันหนึ่งทั่วกรณีขังตะบงบานประโยชน์เศรษฐกิจปีปลุกจันในสะพานแต่ดังทัดจิตได้กู้บริจกรรมดอสำคัญหายหนึ่งทอมจึงเก็บบังอ้อระบบกรณีขังตะบงการดอกโดยบริจกรรมระเบียงประเทศต่างปีก็มีน้ำไหลดอกเตอร์ใบรอยปอนเลนละก็จะหัดพอสำคัญได้ถวยจันนั่งเตอร์แต่บรรโตและซาตมเนตโนลอ้อจมวยนั่งกรณีขังตะบงได้ ฉันดังท่าดำลังสำเร็จดักสำเพียรแต่เลือกกระเรียกคังตะบงดอยซาแต่เรื่องดำลังประปวนคายประปวนคายและมิซิลกระทะนึ่งมันอาจเรียเรียงเนื้อดำนาการดำลังประปวนคายมิซิลแบบอเมริกเนื้อกระเรียกคังตะบงบ้านโอเต้ประตูตัววิ่งสะพานฉันดังท่าคือมีแต่รุ่นบรรทัดเอากระเรียกคังตะบงนั่งรถตัวรกจุ่มนุ่ยอยู่เทียบปีอเมริกได้ชีประการมันประเปย์สลายสำหรับฉันฉันได้ประทานหน้าจังบานแต่เสถียรเพียบหายหนึ่งสันสกนึกขนมบ้านสำหรับการลุล็อกเศรษฐกิจแบบฉันแต่หมุนหนุ่ม ไม่ยังไม่ติดได้สะพานก็คณียุทธาในเปเดชันกรณีขังตะบงอามฤตดำลังสำเร็จหนักเนี้ยคือมีนตายกรณีขังเชิงมันเนี่ยเต้ได้จีเนชเนี่ยสำงอมยกซอกดำใบบรรโตกรรมวิพลัดอาบุตรในเคลียร์ต่อติด จอจากาตุนเป็นนี่คือทานอ๋อจิมกาแปะหมกยาดักในสะพานวิบัตินุเคลียร์ในกรณีขังเชิงตามปัจจุบันอาจดอสไลจินยุดได้บัตรสัญญาคมินการและบ้องการทัวซัมบัตเตียนระบบเพียกินในมวยกรณีขังเชิงอ่างทาครูนเกออภิวัตผลัดกรอบใบนุเคลียร์ผลัดมีซีนุก็ดำใบจิการูฮีนระบบครุ้นนึ่งดำใบตุบโตแต่หนึ่งการเลี้ยนเปลี่ยนระบบอเมริก
អាមេរិកអនុវិញឥឡូវបានលើកឡើងថាអាមេរិកត្រូវតែដំឡើងប្រព័ន្ធខែលមីស៊ីលនៅកូរ៉េខាងត្បូងដើម្បីទប់ទល់ទៅនឹងការបាញ់វាយប្រហារនុយក្លេអាររបស់កូរ៉េខាងជើងគឺការយកលេសចោតដាក់គ្នាទៅវិញទៅមកនេះហើយសារសព្វ័នដែលធ្វើឲ្យកូរ៉េខាងជើងគឺថារឹតតែរំកិលបោះជំហានទៅមុខរហូតនៅក្នុងការផលិតគ្រាប់បែកនុយក្លេអានៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះ អ្នកដែលរងគ្រោះមុនគេគឺកូរ៉េខាងជើងគឺកូរ៉េខាងត្បូងឯនោះទេរដ្ឋាភិបាលក្រុងសេអ៊ូលគឺក្រុមការដឹកនាំរបស់លោកមុនជាអ៊ីនមើលទៅគឺថាទំនងជានឹងមិនដែលនយោបាយរបស់រដ្ឋាភិបាលចាស់នយោបាយបន្តឹងដែលធ្វើឲ្យដឹកខ្សែទៅពេលនោះទេលោកមុនជាអ៊ីននៅសព្វ័នដែលធ្លាប់ចូលរួមនៅក្នុងការបង្កើតឲ្យមានកិច្ចប្រជុំកំពូលកូរ៉េទាំងពីរនៅឆ្នាំ2007បាននិយាយនៅក្នុងពេលស្បាត់ចូលកាន់តំណែងនៅថ្ងៃពុធម្សិ
ថាតើលោកមុនជាអ៊ីនេះអាចធ្វើបានដូចសម្ដីរបស់លោកដែរឬទេឬក៏យ៉ាងណានោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយសព្វខាន់គេនៅតែអាចសង្ឃឹមថាភាពតានតឹងកូរ៉េនឹងអាចថយចុះមួយកម្រិតមកវិញបើសិនជាភាគីម្ខាងដូចជាកូរ៉េខាងត្បូងនោះបានបោះដៃជាមុនធ្វើសម្បទានមានចេតនាចង់ដោះស្រាយវិបត្តិនឹងគ្នាជាជាងការយកចង់យកតែឈ្នះរៀងៗខ្លួននោះឲ្យសព្វខាន់អគុណបុប្ផាចំពោះបទអន្តរកម្មនៅថ្ងៃនេះ លោកសង្ឃសុអត្រិតជាអ្នកកសាជើងចាស់ប្រចាំស្ថាប័នកសាអន្តរជាតិនៅស្រុកខ្មែរបច្ចុប្បន្នលោកមានជំងឺនិងមិនអាចធ្វើការបានហើយលោកត្រូវចំណាយប្រាក់ជិត200ដុល្លារនៅក្នុងមួយសប្តាហ៍ដើម្បីលាងឈាមចាប់តាំងពីខែឧសភាឆ្នាំ2016មកប្រាក់ដែលលោកសន្សំនៅក្នុងការងារជាអ្នកកសាជាង20ឆ្នាំមកនេះគឺលោកបានចំណាយអស់ហើយសម្រាប់ព្យាបាលជំងឺរបស់លោកលោកមានក្តីប្រាថ្នាចង់ក្រោយមួយគឺចង់សរសេរសៀវភៅយ៉ាងតិចមួយក្បា
bóng của chiến sĩ tập đoàn TP sẽ có chiến lại phía sau này lấy cho năm 87 cây mùi có phía sau cây mùi mình phá rẻ khí mẹn nơi thì không phá rẻ hỏi cả năng tới មានសក្នុងសម្លៀកបំពាក់អាវខៀវដៃខ្លីហើយក្បាលរបស់លោកមានសក់ស្កើយច្រើនជាងសក់ខ្មៅនោះគឺជាលោកសាំងសុអិនរិទ្ធអតីតអ្នកកសាតដឹកខេមបូឌៀដេលីបច្ចុប្បន្នលោកនៅជាមួយនឹងជំងឺដែលទាមទារឲ្យលោកត្រូវតែធ្វើការផ្លាស់ប្តូរឈាមពីដងក្នុងមួយសប្តាហ៍ដើម្បីបន្តជីវិតរបស់លោកមកចុះអ្នកកសាតនៅលើភពលោកច្រើនណាស់មកដល់ពេលហ្នឹងសម័យហ្នឹងគ្រូ ดิสัตเพียงสร้างในชั้นที่ปีเอาไว้กระทรวงการบอกเสียยืนนั้นอดเมียนบอกผลลัพธ์ครุกครวญนองการช่วยเนี่ยกระแสได้มาปีลือปีพบลูกมาอันเดียกระแสเชิงปีใบรอยเนี่ยต่อไปนั้นใบซาปูนในชั้นที่ปีเจียงเยอองเล่ใบเบอร์นั้นการนั้น ជំនាញស្រុកកំណើតនៅក្នុងខេត្តកណ្ដាលនិងបានមកស្នាក់នៅរៀនសូត្រក្នុងវត្តលង្ការរាជធានីភ្នំពេញលោកមានប្រវត្តិធ្វើជាអ្នកកសាតនេះនៅពេលដែលលោកបានចូលរៀនភាសាអង់គ្លេសនៅក្នុងសាកលវិទ្យាល័យភូមិមិនភ្នំពេញក្នុងឆ្នាំទី2គឺពេលនោះហើយលោកត្រូវបានក្រសួងការបរទេសសម័យរដ្ឋកម្ពុជាហៅឲ្យទៅជួយបកប្រែឲ្យអ្នកកសាតបរទេសនិងធ្វើជាអ្នកកសាតរយៈពេលខ្លី5 មីស្ទ័រម៉ាស្គីសូហើយក៏ចាប់ដើមធ្វើកសែតរយៈពេលខ្លីមួយថ្ងៃគឺជួម21ថ្ងៃដល់ពេលហ្នឹងយើងមិនបើយើងអត់ដឹងថាកសែតហ្នឹងវាមានអីមិនអីមិនទេតែយើងវាចៃដន្យតែគេត្រូវការយើងបកប្រែទេដល់ពេលហ្នឹងបានយើងយល់អត្តន័យកសែតខ្លះខ្លះ ក្រោយពីបញ្ចប់ការងារជាមួយនឹងអ្នកកសាតបរទេសនៅសម័យរដ្ឋកម្ពុជាលោកក៏បានបន្តធ្វើការងារជាមួយនឹងអន្តរជាតិពីឆ្នាំនៅឆ្នាំ1996មិត្តភ័ក្ដិរបស់លោកក៏បានណែនាំលោកឲ្យធ្វើជាអ្នកកសាតរបស់អាមេរិកអាសូស៊ីអេតធីដប្រេសបន្ទាប់មកនៅឆ្នាំ1996លោកសាំងសុអិនរិទ្ធក៏បានផ្លាស់ប្ដូរមកធ្វើការជាអ្នកកសាតរបស់កសាតដឹកខេមបូឌៀដេលីចាប់តាំងពីពេលនោះរហូតមកដល់បច្ចុប្បន្ន ยังคือการอุ่นตะนั่งบ้านปีฉน้ำบ้านปีฉน้ำปีปอนฉน้ำเก่าสบใบนะต่อไปเก่าบุ้นเฮ้ย
dân ập cai nghe thử ập cai nghe thứ bộ mặt phụ nắng cái thứ cái xa này cái xe là thì si bò đó kế cho chui rồi cai nghe những thứ ơi phụ mà thứ ca này AP Associated Press cái xe đang bị căng cái phụ thứ ca này Associated Press nắng ban ban chức vị nằm tăng phí xăm cao buôn màu đó cao của muối bàn cú mơ thư cơ sai nơi cầm bồ đề đến nè cơ sai trên trà rục ní có bàn riêng rốt bị át tập bạc đầm bốn rồi bọc lúc nơi bế đàn lúc bàn phơi càng nghĩa chứ mùi cơ sai được khen bồ đề đề lý dàng được trẻ thàng đạn được khen bồ đề đề lý đó cứ ca bánh nhạc nị dây cơ sai nhạc nị dây rạch dù cái hai Mr. Mangkul này lúc Mangkul nó còn miền cái hai của Đen Vói cái hai thằng sống lên mi chỉnh dây chạy trên nhà rom nè sẽ đạp ấy giá cho mày đó tập về đó bên miền Tây Hà chạy qua đường dù bái thì bánh lúc Mangkul nó bánh định bánh bài đập buôn khó và ta ngó về bánh nơi sẽ lại cái mà đấy Luk sang sở ẩn thật, bạn bìa bọt bạp nhóm bì phiếp lòng bạc một chùm luôn đà lúc bạn chụp rửa tiệt, về đà lúc phư ca chỉ nơi khả sát. Lòng cắt, ta sử mây muốn mẹn, thầy xăm muốn mẹn đôi lời dân lâu xa nó, xa át, ọt cả phục. Miệp chụp sắp đầy tình nước miền ấy chân thế, ta sử mây phù nó, quay đó ông đi lê kì. Quay ông đi lê hói dân phạm. Các bọt nắng tới bằng cò cho đó thưa nữ nữ ấy phía và anh bọt dưỡng nắng tới bằng cò tới thấy bằng kia rì rài màu với áo với kia phết màu vịnh thấy bùi dương bị chun ru quýnh mình mềm dương đôi lỡ đặt hai tay vào từ phải bay người tì đò pin người tì đò chẳng đi ru muối khi chậm mai phê và hai đập trăm người tì ปัจจุบันลูกสร้างสันติรัตน์มีนโกนใบเนี่ยปรอกปีใส่มุ้ยหายโกนชุบบองระบบลูกกำปองตาบรรทออักษาในสกาวิชไลมุ้ยในข่าวสุพีชนะปีปอนอประมุ้ยลูกกบาลทะเลคลุนชื่อหายลูกเตยจำนายประเลียงเชียมมุ้ยดองจิตมุ้ยโดยดอลลาร์อเมริกาปลุกลูกมีประดำใบพลาดโดเซเรียงกรุเลียนได้เล่นดำมาการุตีปลุกยืนเลียงเชียมขนมมาตัดเลียงปีดอน มาดองออกไฟสับดอลลาร์โดยจะอยู่ว่าโดยจะอยู่ใส่สแกนดอลลาร์ไปไปยังจัดน้ำมันชัวร์ได้ไม่ให้ดอลลาร์ที่ช่วงมาดองดอลลาร์ชิดมาดอลลาร์ไปยังโดยจะอยู่ห้องยังจัดน้ำมาดอลลาร์ดอลลาร์ดูเช่นชุ่มลือคู่เถื่อการลุยฉลาดอยากเป็นมาชนำได้คู่ทำต่อสู้รู้คือเอาให้ลุยกัน การดูเกลียดนั้นยืมมันเหยียบบานสกมรอยเพรอยเฉยการปีปีทำไมนี้ลูกบานเติร์ตัวทาวิกาปีเมอร์ดอลลาร์อเมริกปีลุนยูโรมันไตรหุ่นซานดำใบพีบาจมือเนกษัตริย์จึงจ้าลูกสร้างสอนเติร์ตบานเลือกลางท่าชีวเพียบเนกษัตริย์นักนงปฏิกรรมปุชีปัจจุบันคือเนกสายหนักเชื่อกระแสเกี่ยวกับสร้างเป็นลิจกรรมการนำเป็นลิจกรรมอเมริกเชื่อยืมไอ้ลู่ปอลเมียนยืมบานอ่อนเลยเอายืมได้ละเธอตามวิชีชีวะบางยืมนั่นได้กูที่หอนี้มีในท่าเนกษัตริย์ ยังมีชีพเพียบในเสาโดยยังเพียบเพียบเติมปฏิจจคังคือเซลติจินเดือนไปสร้างปัวมาเลไทยกาฟิลูกเนมิสมาตะเพียบฟื้นการเงี้ยลูกบ้านบ้าบ่งเรียนพิสังเกตได้อัดเกิดคล้ายมวยกันไหลเนยขนมสลับกับนาระบลูกก่อนตาดอยซาแต่ลูกมีจงหรือสละนุกเติร์บานบัดตะวันได้เนยชนะปีก่อนอับประมุย ลูกสั่งสอนเด็ดบานในดังท้าลูกมีนจะได้ปรัชนาจงกรอยมุ้ยคือจองเสือเสือเพิ่มอีกบ้าตามระยะไอกระซ่าดันลูกบานโปรโมทบ้านเชื่อมาเผยชนะมันนี่มาเผยชนะได้กูกันนะกูท้าจัดได้กูเซสเพย์นะอย่างเขากับบ้านมาขบานแต่เลยได้กับซาบกูนั้นเนื้อเงินจังคนไทยได้ซาครูชื่อแต่ครูมันอาจ miền tây là khả năng đội mình để tại ai cả xa rụt thọ
ấy xây để giải phim phải sang đại cụ để sang tốt lắm នៅក្នុងដាឡៃរពួរនៅនេះស្ដាប់វិទ្យុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីម៉ោង៨យប់នេះតទៅលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង៧ព្រឹកស្អែកសូមអរគុណសូមជម្រាបលា